bat som krup chum du so do bong phuon prey mat dan niyom tam dan tu sanawi tu bok nyom bat ngade dai min sina ma kreung phuon na bat pat che san men ten chmu nang sina je ni dai bat sro 2 xle bong phuon na bat sro 2 xle bak tabo wat lan saat thvie 2 nang hai thvie khoy 2 bong phuon na bat song khang bak ban song khang bat prapet lan rut saksi bat kong thmey thmey gas hai bat prapet gas bich bich កះបិទកបានប្រសាំងកបានជាមួយនឹងស៊ីណា02យើងនេះដែរបាទលោកក្នុងតម្លៃទូទៅថ្លៃបាទតម្លៃក្រុមទីផ្សារបងប្អូនណាចង់បានអាចតេណេតនងសាក់សួរព័ត៌មានបានជាមួយលេខខ្ញុំនឹងចំណងជើងទាំងពីរប្រព័ន្ធឡានបោះយើងនេះដែរបាទបងប្អូនណានៅស៊ីមរៀបបងប្អូនយើងបាននៅស៊ីមរៀបសម្រាប់បងប្អូនណានៅស៊ីមរៀបចង់បានយុទ្ធប្រើប្រាស់អីអាចតេណេតនងសាក់សួរជាមួយព័ត៌មានជាមួយនឹងខ្ញុំបានបងប្អូនណាបាទ អត់មានបញ្ហាទេជាមួយនឹងឡានជានេះដែរប្រភេទឡានស្អាតមកខយអត់បុកអត់ផាតឡាប់កាតអឯកសារគ្រប់បងប្អូនយើង02XLE តបបាក់ឯកសារគ្រប់នៅតែយកទៅប្រើប្រាស់តែម្ដងប៉ុណ្ណោះបាទនេះដែរលេងស្មាមុខរបស់វាបាទធ្នឹមមុខបាទនៅបងប្អូនណាបាទគេយ៉ាវនៅហ្នឹងហើយផ្លាក់វានៅប៉ុណ្ណោះបាទហើយជាមួយនឹងកៅអីដែរបាទកៅអីស្បែកបាទនៅតែតែងទៅយកទៅប្រាប់ ប្រះតែម្ដងប៉ុណ្ណោះបាទគឺមានបញ្ហាបាទឡានស្អាតតែម្ដងប៉ុណ្ណោះបាទឡានស្អាតតែម្ដងឡានស៊ីមរៀបនៅតែតែងទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានជានេះដែរបាទរួមរាល់ឡើងបញ្ញាប់ឡើងបញ្ញាប់ឡើងប៉ុណ្ណោះបាទចំនួនគឺមានកំណត់យូមានតែមួយគ្រឿងទេបាទប្រភេទឡានស្អាត 02 អង្គយើងឯកសារគ្រប់អត់មានបុកអត់មានប៉ះអត់មានក្លាបកាត់តបាទសម្រាប់បងប្អូនយកទៅរត់តាក់ស៊ីបាទ គឺមិនខំនឹងឡើយជាមួយនឹងស៊ីណាជានេះដែរ 02XLE បើកដំបងប៉ុណ្ណាគេបិចគេបិចគេបិចបាទសាំងកបានគេកបានអត់មានបញ្ហាទេជាមួយនឹងគេបិចនេះដែររត់អត់ចេះក្តៅទេបាទគឺវាសុវត្ថិភាពជាងគេហឺតហ្នឹងឯងគេហឺតវាចាប់ក្តៅមិនសិនចាប់ខ្ញុំសិនហើយជាមួយនឹងគេបិចជានេះដែរបាទប្រភេទព្រោះទៅវាត្រជាក់ហ្នឹងឯងវាអត់ក្តៅហ្នឹងវាឡើងកម្ដៅបាទហើយជាមួយនឹងឡានក៏អត់ងាយខូចតាណាដែរជាមួយនឹងគេបិចវាសុខក្តៅមិនសិនដូចគេហឺតបាទបងប្អូនយើងហើយជាមួយនឹង ខាងមុខនីឡានរបស់យើងដែរគឺស្អាតបាទមានន័យថាសិនច្រាក់លងាសិនស្ងាត់ល្អស្ទូខ្លាំងបាទហើយជាមួយនឹងជើងខមរបស់វាបាទរត់ទៅបាទរត់មានបញ្ហាទេហើយជាមួយនឹងតាប់លោរបស់វាស្អាតតែម្ដងជាមួយនឹងស៊ីណា02យូនីដែរបាទជើងកមហាប់ណែនឡងប៉ុណ្ណាបាទគឺមានបញ្ហាទេបាទហើយសម្រាប់បងប្អូនដែលចូលទស្សនាអត់ទាន់ជួយចុច Subscribe បងប្អូនណាបាទកុំភ្លេចចុច Subscribe អ្នកមួយមកដើម្បីទទួលបានព័ត៌មានថ្មីៗទៀតឬក៏ពេលថាជាវបាទហើយរូបកណ្ដឹងយកលើគេជាការស្រេចចំណងនឹងទទួលបាន ពមិតមួយថ្មីពីឆាណែលរបស់យើងខ្ញុំដែរបាទបងប្អូនយើងដែលគ្រប់គ្រងឆាណែលរបស់ខ្ញុំបាទហើយឡានរបស់យើងនេះដែរបាទទស្សនាទាំងអស់គ្នាទៅបាទឡានស្អាតតែម្ដងបងប្អូនណាគឺមានបញ្ហាទេជាមួយនឹងឡានជានេះដែរនៅតែតែងទៅយកទៅប្រើប្រាស់តែម្ដងនៅតែងទៅយកទៅរស់ស៊ីបានតែម្ដងកុំបាច់បងអង្គយូរបងប្អូនណាលេខទាំងពីប្រព័ន្ធរបស់ខ្ញុំដែរនៅនឹងចំណងជើងបាទអាចសាកសួរពុំបានជាមួយលេខចំណងជើងហើយជាមួយនឹងតម្លៃរបស់វាដ
ឃើញនំឡៃឡានអក្រមនឹងតែម្ដងប៉ុណ្ណាគឺអត់មានបញ្ហាទេឡានស្អាតតែម្ដងអត់មានកន្លែងទាស់បាទសំខាន់ខ្លាចតែខូនំឡៃគ្នាទេបងប្អូនសំខាន់នំមើលឡានចាក់ស្ដែងគឺអត់មានបញ្ហាទេជាមួយនឹងឡានជានេះដែរទាំងមុខទាំងក្រោយអត់មានណត់បុកបោះអត់ក្លាប់កាត់តយទេបាទឡានអូរីជីណលទាំងម្ដងជាមួយនឹងឯកសារគ្រប់ បាទហើយរូបរាងនៃឡានគឺបងប្អូនឃើញទស្សនាស្រាប់តែម្ដងថាឡានអត់មានកន្លែងចូលឡើងទេមកជុំបាទឡានស្អាតតែម្ដងតែក្នុងតែក្រៅលើទៅយកតោប្រើប្រាស់តែម្ដងជាមួយនឹងឡានជើងនេះដែរស៊ីណាស៊ុនពី បងប្អូនទិញព្រៀងប្រាប់ព្រៀងតំណងជាមួយនឹងស៊ីណាជានេះដែរបាទមានកាងលើងប៉ុណ្ណាបាទទ្វារមុខពីរទ្វារកណ្ដាលពីរបាទប្រភេទឡានពេញយំរត់សាក់ស៊ីមែនតើប៉ុណ្ណាបាទជាតរត់តើគឺមិនខំឡើងឡើយបាទអរគុណច្រើនបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបាយបាយ